ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសមត្ថកិច្ចមិនទាន់ចាប់ឃាតករសម្លាប់សកម្មជនបកប្រឆាំងលោកស៊ិនខុនបាននៅឡើយមេឃុំគណៈបកប្រឆាំងអ្នកស្រីឡាញ់ខាវរីត្រូវបានតុលាការសម្រេចឃុំខ្លួននៅពន្ធនាគារព្រៃសរក្រោយពីចាប់បញ្ជូនខ្លួនមកពីប្រទេសថៃអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាក្រៅប្រទេសចាត់ទុកថាការស្រកទឹកភ្នែកតែមិនយំនៃចៅទី21របស់លោកហ៊ុនសែនឆ្លុះបញ្ចាំងនៅការពិតនៅកម្ពុជាអ្នកខ្លាំមើលការបោះឆ្នោតជំរុញឲ្យក្រសួងមហាផ្ទៃនិងបកប្រែរោងចិត្តរកយន្តការជជែកគ្នាដើម្បីបញ្ជាការប្តឹងគ្នាទៅវិញទៅមករួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានទាំងនេះពិសាបាទលោកនាងកញ្ញាជាទីមេត្រីសមត្ថកិច្ចមិនទាន់ចាប់បានឃាតករដែលកាប់សម្លាប់សកម្មជនគណៈបកប្រឆាំងនៅរាជធានីភ្នំពេញគឺលោកស៊ិនខុនបាននៅឡើយទេមកទល់នឹងរសៀលថ្ងៃទី22ខែវិច្ឆិកានេះសាច់ញាតិនិងអ្នកឃ្លាំមើលការរំលោភសិទ្ធិមនុស្សព្រួយបារម្ភថាចំណាត់ការរបស់សមត្ថកិច្ចបែបនេះអាចនឹងធ្វើឲ្យឃាតករគេចផុតពីសំណាញ់ច្បាប់ដោយករណីឃាតកម្មឬសកម្មជននយោបាយមុនទៀតពីរដ្ឋធានី Washington លោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនាងគិតមកត្រឹមថ្ងៃទី22ខែវិច្ឆិកាមានរយៈពេល2ថ្ងៃទៅហើយដែលឃាតករបានសម្លាប់លោកស៊ិនខុនឲ្យដេកស្លាប់នៅក្នុងថ្លុកឈាមយ៉ាងរន្ធត់ក៏ប៉ុន្តែសមត្ថកិច្ចមិនទាន់បាននាំខ្លួនជនដៃដល់ណាម្នាក់មកដាក់ទោសតាមច្បាប់នៅឡើយទេអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហាប្រាប់វិទ្យុអាស៊ីសេរីនៅរសៀលថ្ងៃទី22ខែវិច្ឆិកាអះអាងថាប៉ូលីសកំពុងតែញាប់ដៃញាប់ជើងហើយដើម្បីស្រាវជ្រាវតាមចាប់ឃាតករដែលបានសម្លាប់សកម្មជនបកប្រឆាំងលោកស៊ិនខុននោះមកផ្ដន់ទោសតាមច្បាប់ក៏ប៉ុន្តែលោកអំពាវនាវឲ្យសាច់ញាតិនិងប្រជាពលរដ្ឋរក្សាភាពស្ងៀមស្ងាត់បើទោះបីជាយ៉ាងនេះក្តីលោកមិនបញ្ជាក់អំពីដំរុយដែលសមត្ថកិច្ចស្រាវជ្រាវនោះថាបានយ៉ាងណានៅឡើយទេឯកសារឆោឡោព្រោះក្រឬក៏អីក៏អាចរកទៅណាទៅបីបាត់ទេសំខាន់ទុកឲ្យសមត្ថកិច្ចធ្វើការខ្លះផងមិនមែនថាពុតភ្លាមយើងសមត្ថកិច្ចនេះវាជាមិនថាដូចខ្ញុំឆ្លប់បានវិជ្ជានេះថាវាជាស្ដាយគឺវាដោយប្រភេទបន្លំដែរពេលខ្លះករណីបន្លំជាស្ដាយខ្ញុំថាពេលហ្នឹងវាពេលថ្ងៃឬក៏ពេលអីណាមួយទៅសមត្ថកិច្ចអាចខាត់បានភ្លាមដឹងរឿងភ្លាមទៅអាចជួយលើកផលករណីនេះទៀតចាប់បានទៀតសមត្ថកិច្ចជាចុះទៅក៏មានការរត់គេចឲ្យបាត់ទៀតឥឡូវយើងត្រូវការជំនាញដើម្បីធ្វើការស្ដារជាបានជាស្ដាយសិនយុវជនគណៈបក្សសង្គ្រោះជាតិខណ្ឌជ្រោយចង្វារាជធានីភ្នំពេញលោកស៊ិនខុនអាយុ31ឆ្នាំត្រូវបានជន់មិនស្គាល់មុខមួយក្រុមព្រួតកាប់ត្រូវជាច្រើនកំបិតនៅលើដងខ្លួនបណ្ដាលឲ្យដាច់ជើងមួយចំហៀងត្រឹមភ្លៅនៅមាត់ទន្លេក្បែរវត្តចាស់សង្កាត់ជ្រោយចង្វានៅឯខណ្ឌជ្រោយចង្វារាជធានីភ្នំពេញកាលពីវេលាម៉ោង1យប់ឈានចូលថ្ងៃទី21ខែវិច្ឆិកានៅត្រង់ក្បាលនឹងខ្នងសាកសពមានស្នាមកំបិតកាត់ដាច់ជាច្រើនកន្លែងដែរសាច់ញាតិនិងអ្នកឃ្លាំមើលសិទ្ធិមនុស្សជំរុញឲ្យសមត្ថកិច្ចពន្យារការស្រាវជ្រាវចាប់ឃាតករមកផ្ដន្ទាទោសឲ្យបានឆាប់ដើម្បីកុំឲ្យជនបាយដល់ចេះតែដាល់សម្លាប់មនុស្សតាមតែអំពើចិត្តបែបនេះតទៅទៀតក្មួយស្រីជនរងគ្រោះកញ្ញាវ៉ាន់ស្រីពេជ្រយល់ថាការដែលសមត្ថកិច្ចអូសបន្លាយពេលវេលាចាប់ជនដៃដល់បែបនេះជាឱកាសនឹងធ្វើឲ្យឃាតកររត់គេចខ្លួនពីសំណាញ់ច្បាប់ដោយករណីការប្រើហិង្សាមកលើសកម្មជនបកប្រឆាំងជាច្រើនអ្នកផ្សេងទៀតដែរនិងដោយករណីឃាតកម្មលើសកម្មជនការពារព្រៃឈើលោកឈុតវុធីអ្នកវិភាគនយោបាយលោកបដិទ្ធកែមលីមេសហជីពលោកជាវិជាជាដើមថាតែពេលរឿងហ្នឹងទុកពីមួយថ្ងៃទៅអាចនឹងគេទុកចោលទុករឿងក្តីនឹងចោលទុកជាធោះឲ្យគ្រូខ្ញុំចឹងពួកខ្ញុំឃើញដូចជាបណ្ឌិតតាមអីឃើញក្តីគាត់ដូចជាមានបានចាប់ចិត្តកោម្នាក់ណាបានគាត់ទីលើកហើយលើកមុនគាត់មិនទាន់ចាប់ចិត្តកោបានដែរលើកមុនគាត់ត្រូវគេពួចបាញ់ម្ដងហើយតែអត់អីទេលើកនេះក៏ថ្នាក់ម្ដងជីវិតអញ្ចឹងគាត់នៅតែចាប់ចិត្តកោមិនទាន់បានដោយឡែកអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាវិញលោកព្រួយបារម្ភខ្លាចឃាតករដែលសម្លាប់សកម្មជនបកប្រឆាំងនេះគេចរួចពីសំណាញ់ច្បាប់ដូចករណីសម្លាប់មនុស្សនៅពេលមុនទៀតលោកយល់ថារយៈពេល2ថ្ងៃមកនេះសមត្ថកិច្ចគួរតែមានតម្រុយណាមួយពីក្រុមឃាតករយកមកបង្ហាញដល់សាច់ញាតិនិងសាធារណជនដើម្បីឲ្យពួកគេមានទំនុកចិត្តលើប៉ូលីសគឺពុំមែនលទ្ធផលត្រឹមតែការអះអាងថាកំពុងតែស្រាវជ្រាវបែបនេះនោះឡើយលោកស្នើឲ្យសមត្ថកិច្ចពន្យារការចាប់ជនដៃដល់និងអ្នកពាក់ព័ន្ធលើឃាតកម្មនេះមកផ្ដន្ទាទោសឲ្យបានធ្ងន់ធ្ងរតាមច្បាប់យើងមិនចង់ឃើញករណីបែបហ្នឹងចេះតែកើតមានម្ដងហើយម្ដងទៀតដូចជាករណីកន្លងមកគឺមានការវាយដំទៅលើក្រុមសកម្មជនគណបកជំទាស់ហ្នឹងជាច្រើនលើកច្រើនសារមកហើយការចាប់ខ្លួនជនប្រព្រឹត្តហ្នឹងគឺមិនបានធ្វើឡើងឲ្យមានការទុកចិត្តបានពីសាធារណជនទេទោះបីថាករណីខ្លះហ្នឹងក៏មានទៅដល់ផោះតាងជាតម្រុយមានទាំងស្លាកលេខម៉ូតូមានទាំងរូបរាងជនប្រព្រឹត្តដែលត្រូវបានថតបានទៅទៀតតែផ្ទុយទៅវិញយើងឃើញថានៅតែមិនទាន់មានការចាត់វិធានការបានទៅលើ
ជនប្រព្រឹត្តនៅថ្ងៃដដែលនេះគណៈបកភ្លើងទៀនបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសចំពោះឃាតកម្មដ៏ឃោរឃៅមកលើលោកស៊ុនខុននេះដែរគណៈបកនេះអំពាវនាវយ៉ាងទទូចដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់ឲ្យតាមចាប់ឃាតករពិតប្រាកដមកផ្ដន្ទាទោសតាមច្បាប់ឲ្យខាងតែបានកន្លងមកសកម្មជនគណៈបកសង្គ្រោះជាតិរងការលបវាយនិងធ្វើទុកបុកម្នេញជាច្រើនករណីលោកស៊ុនខុនជាសកម្មជនគណៈបកប្រឆាំងដំបូងគេដែលត្រូវបានជន់មិនស្គាល់មុខលបកាប់សម្លាប់ក្រោយពីរំលាយគណៈបកសង្គ្រោះជាតិនេះមិនមែនជាលើកទី1ទេដែលលោកស៊ុនខុនត្រូវជន់មិនស្គាល់មុខតាមធ្វើបាបកាលពីថ្ងៃទី12ខែឧសភាឆ្នាំ2021លោកក៏ធ្លាប់ត្រូវបានជន់ដៃដល់មានគ្នា4នាក់កាន់ដំបងទីបនឹងដៃរលាស់វាយលោកត្រូវក្បាលបែកចិញ្ចាំខាងស្ដាំនិងបាក់ឆ្អឹងដៃឆ្វេងហូរឈាមស្រោចពេញខ្លួនដេកដល់2ថ្ងៃម្ដងរួចមកហើយកាលនោះជនរងគ្រោះអះអាងថាការប្រើអំពើហិង្សាលើរូបលោកនិងសកម្មជនបកប្រឆាំងផ្សេងៗទៀតគឺជាការគំរាមកំហែងផ្នែកនយោបាយព្រោះលោកគ្មានទំនាស់ឬគំនុំបុគ្គលផ្ទាល់ខ្លួនជាមួយអ្នកណាម្នាក់ឡើយកាលនៅមានជីវិតលោកតែងតែបង្ហោះសារទាមទាររយុត្តិធម៌និងរិះគន់លើស្ថាប័នអនុវត្តច្បាប់ដែលប្រងើយកន្តើយក្នុងការតាមចាប់ខ្លួនជនដៃដល់រហូតមកដល់ពេលនេះសមត្ថកិច្ចនៅតែមិនទាន់ចាប់ជនដៃដល់មកផ្ដន្ទាទោសបាននៅឡើយទេរហូតដល់កើតមានអំពើកាប់សម្លាប់លោកម្ដងទៀតនេះសាច់ញាតិបានបញ្ចប់ពិធីបុណ្យសពលោកស៊ុនខុននៅឯស្រុកកំណើតលោកនៅឯភូមិជេកឃុំចំប៉ាស្រុកព្រៃកបាសខេត្តតាកែវដោយមានសកម្មជនគណបក្សសង្គ្រោះជាតិនិងក្រុមស្ត្រីក្លាហានជាច្រើនអ្នកដែលទៅតែចេញពីពន្ធនាគារទៅចូលរួមផងដែរខ្ញុំបាទមុងណារ៉េត With you Azisari ពីរដ្ឋធានី Washington បាទលោកនាងកញ្ញាជាទីមេត្រីតេតងទៅនឹងឃាតកម្មនៃសកម្មជនគណបក្សប្រឆាំងលោកស៊ុនខុននេះមានការយល់ឃើញផ្សេងគ្នារវាងសមាជិកនិងក្រុមអ្នកតាមដានសង្គមនិងនយោបាយក្រុមអ្នកតាមដានបញ្ហាសង្គមនិងនយោបាយសង្ស័យថាឃាតកម្មនេះជាប់ទាក់ទិននឹងរឿងនយោបាយចំណែកខាងសមាជិករបស់អេណូវិញអះអាងថាទំនងជាទាក់ទិននឹងគំនុំបុគ្គលតើអ្វីទៅជាអ្វីទៅទំនងជាមូលហេតុពិតប្រាកដនៃឃាតកម្មលើសកម្មជនគណបកប្រឆាំងនេះប្រសិនបើជាតកតងរឿងនយោបាយវិញតើរដ្ឋាភិបាលបច្ចុប្បន្ននឹងប្រឈមមុខនឹងបញ្ហាអ្វីខ្លះទៅថ្ងៃអនាគតបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់ទស្សនៈរបស់អ្នកវិភាគជុំវិញបញ្ហានេះនាពេលបន្តិចទៀតនេះបានលោកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងរឿងការចាប់ខ្លួនការធ្វើទុកបុកម្នេញសកម្មជននៃគណៈបកប្រឆាំងដដែលនេះវិញមេធាវីការពារក្តីឲ្យមេឃុំគណៈបកប្រឆាំងបញ្ជាក់ថាអ្នកស្រីលាញ់ថាវរីដែលអាជ្ញាធរថៃបានចាប់បញ្ជូនតាមការស្នើសុំរបស់រដ្ឋាភិបាលលោកហ៊ុនសែននោះបច្ចុប្បន្នត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរម៉ូ2ហើយកាលពីរសៀលថ្ងៃទី21ខែវិច្ឆិកាមន្ត្រីសង្គមស៊ីវិលសោកស្ដាយនឹងថ្កោលទោសចំពោះទង្វើរបស់រដ្ឋាភិបាលថៃនៅកម្ពុជាដែលកំពុងតែរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានលោកមីនរិតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington តុលាការក្រុងភ្នំពេញបានសម្រេចឃុំខ្លួនមេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិប្រចាំឃុំរស្មីក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យនៅក្នុងពន្ធនាគារព្រៃសរម៉ូ2ជាបណ្ដោះអាសន្នហើយដោយពុំទាន់អនុញ្ញាតឲ្យជួបជុំក្រុមគ្រួសារនិងមេធាវីនៅឡើយទេបន្ទាប់ពីអាជ្ញាធរថៃបានចាប់បញ្ជូនលោកស្រីជាបញ្ញាប់ឲ្យអាជ្ញាធរខ្មែរតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីថ្ងៃទី20ខែវិច្ឆិកាមេធាវីកាពីក្តីឲ្យលោកស្រីឡាញ់ថាវរីគឺលោកសំសកុងប្រាវិឈូស៊ីស្រីថាតឡាការក្រុងភ្នំពេញបានចាត់ប្រកាន់កូនក្តីរបស់លោកពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា494និង495នៃក្រមប្រំពាត់និងបានបញ្ជូនលោកស្រីទៅឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរម៉ូ2កាលពីរសៀលថ្ងៃទី21ខែវិច្ឆិកាលោកក្រុងជួបកូនក្តីនៅក្នុងពន្ធនាគារនៅថ្ងៃទី23ឬ24វិច្ឆិកាខាងមុខនេះដើម្បីជជែកជុំវិញករណីអាជ្ញាធរថៃចាប់បញ្ជូនខ្លួនឲ្យអាជ្ញាធរកម្ពុជាវិញនិងអង្គហេតុមួយចំនួនទៀតលើពីនេះទៀតលោកនឹងដាក់លិខិតការពារសិទ្ធិកូនក្តីទៅតុលាការនិងដាក់ពាក្យសុំនៅក្រៅឃុំបណ្ដោះអាសន្នពីព្រោះលោកយល់ថាបទចោទប្រកាន់នេះតុលាការគួរឲ្យលោកស្រីឡាញ់ថាវរីនៅក្រៅឃុំជាបណ្ដោះអាសន្នលោកស្រីឡាញ់ថាវរីនេះត្រូវបានតុលាការសម្រេចគុំទោសកាលពីឆ្នាំ2021ខែ16ឆ្នាំ2021នេះនៅរសៀលគាត់ថាការពីម្សិលមិញណាគេថាជួយពីថៃឲ្យចូលទៅមិនទេបានគួរបានដល់ពុកពេចហើយតើថាយើងមានបົດលើចើទៀតគឺការម្សិលមិញបានទៅដល់ពុទ្ធនីយាទៅតមក2ហើយនឹងត្រូវដាក់ពីសំណាក់ការគុំទោសសន្និសាបទចោទប្រកាន់ដូចជាបទចំណែកលោកស្រីឡាញ់ថាវរីគឺជាមេឃុំជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិនៅឃុំរិស័យក្រោកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យកាលពីឆ្នាំ2017
ហើយលោកស្រីបានរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃអស់រយៈពេលជាង4ឆ្នាំនឹងត្រូវបានទទួលស្គាល់ឋានៈជាជនភៀសខ្លួនដោយឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនឬ UNHCR ប្រចាំនៅប្រទេសថៃអញ្ញាធរថៃបានចាប់ខ្លួនលោកស្រីកាលពីថ្ងៃទី19ខែវិច្ឆិកានិងបញ្ជូនទៅកម្ពុជាវិញតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតកាលពីព្រឹកថ្ងៃទី20ខែវិច្ឆិកាប្តីរបស់លោកស្រីឡាញ់ថាវរីគឺលោកផិនរ៉ាដងរៀបរាប់ថាលោកព្រួយបារម្ភជាខ្លាំងអំពីសុខទុក្ខប្រពន្ធនៅក្នុងពន្ធនាគារជាពិសេសអំពីសុខភាពរបស់គាត់ដែលកើតជំងឺរលាកសួតរ៉ាំរ៉ៃដែលត្រូវការការយកចិត្តទុកដាក់ព្យាបាលពីក្រុមគ្រូពេទ្យជាប្រចាំលោកចាត់ទុកការសម្រេចរបស់តុលាការគឺជារឿងអយុត្តិធម៌បំផុតលោកស្នើឲ្យតុលាការទម្លាក់ចោលការចាត់ប្រកាន់និងដោះលែងប្រពន្ធរបស់លោកឲ្យមានសេរីភាពឡើងវិញព្រោះប្រពន្ធរបស់លោកមិនបានប្រព្រឹត្តកំហុសដោយការចាត់ប្រកាន់របស់តុលាការនោះឡើយក៏មានការសោកស្ដាយណាបងអយុត្តិធម៌ហ្នឹងដល់ធ្វើយ៉ាងម៉េចគេជួយយ៉ាងម៉េចទៀតតកតងទៅខ្មែរណាគេជួយមើលបងខ្ញុំទៅមិនបានលុយក៏មានចាយនឹងខ្លួនណាថារីមានតម្រុយបាត់ទៅខ្លួនពលគិតប្រមហើយសុខភាពគ្នាមួយថ្ងៃតមួយថ្ងៃទៅថៃនេះលេបឆ្នាំរត់តែព្រឹកងាចហ្នឹងបងជុំវិញរឿងនេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមាតថ្លែងថាសង្គមស៊ីវិលសោកស្ដាយដែលតឡាការសម្រាប់ឃុំខ្លួនស្ត្រីសកម្មជនគណបកប្រឆាំងនៅពេលនេះលោកថាសហគមន៍ជាតិនិងអន្តរជាតិនៅតែចាត់ទុកការចាប់និងឃុំខ្លួនសកម្មជនគណបកប្រឆាំងជាបន្តបន្ទាប់គឺជាសារគំរាមកំហែងនិងរឹតបន្តឹងលើសេរីភាពផ្នែកនយោបាយដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនិងបទដ្ឋានសិទ្ធិមនុស្សអន្តរជាតិបញ្ហាស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺយើងជាអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សជាតិដោយអង្គការអន្តរជាតិក៏ដូចជាក្រុមប្រឹក្សាសិទ្ធិមនុស្សក៏ដូចជាអ្នកជំនាញរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិហ្នឹងគឺវាតម្លៃថាស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាហ្នឹងវាមានការធ្លាក់ចុះរួចទៅហើយជាពិសេសគឺទាក់ទងនឹងសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនឹងតែម្ដងដែលមានការធ្លាក់ចុះខ្លាំងណាស់ក្រៅពីលោកស្រីឡាញ់ថាវរីកាលពីពេលថ្មីៗនេះអាជ្ញាធរថៃក៏បានចាប់ខ្លួនសកម្មជនគណបកប្រឆាំង2នាក់ដែរដែលមានឋានៈជាជនភៀសខ្លួនគឺលោកវឿងសំណាងនិងលោកវឿនវាសនាហើយក្រញូងព្រៃឡង់បញ្ជូនឲ្យអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនហើយតុលាការបានចោទប្រកាន់ពួកគេទាំងពីរពីបទរួមគំនិតក្បត់ដោយដាក់ពន្ធនាគារព្រៃសរផ្នែកបរោះពាក់ព័ន្ធទៅនឹងការចាប់បញ្ជូនជនភៀសខ្លួនដែលជាសកម្មជនគណបកប្រឆាំងទៅកាន់ប្រទេសកម្ពុជាវិញជាបន្តបន្ទាប់នេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិជនភៀសខ្លួនឬ UNHCR ប្រចាំនៅប្រទេសថៃសម្ដែងការសោកស្ដាយនិងថ្កោលទោសចំពោះរដ្ឋាភិបាលថៃនិងកម្ពុជាថាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងមិនអាចទទួលយកបានឡើយពួកគេចាត់ទុកការបញ្ជូនជនភៀសខ្លួននយោបាយត្រឡប់ទៅវិញក្នុងទម្រង់ជាការដោះដូរទំនិញបែបនេះគឺបង្កគ្រោះថ្នាក់ដល់អាយុជីវិតរបស់ពលរដ្ឋខ្មែររាប់រយនាក់ដែលរត់គេចពីការបង្ក្រាបរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្រុមអង្គការសិទ្ធិមនុស្សទាមទារឲ្យអាជ្ញាធរថៃត្រូវតែលើកកម្ពស់កិច្ចការពារជនភៀសខ្លួនខ្ញុំបាទមេរិត Visu Asia ស្រីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីលោកហ៊ុនសែនបានចាត់ទុកថាចៅទី21របស់លោកមានលក្ខណៈពិសេសមួយនោះគឺស្រក់ទឹកភ្នែកតែមិនយំលោកបានបង្ហោះរូបភាពទឹកភ្នែកជោកស្ពល់នៃចៅរបស់លោកតាមបណ្ដាញសង្គមរួចអំពាវនាវឲ្យគេឯងតែងចម្រៀងរៀបរាប់នៅអ្វីដែលលោកចាត់ទុកថាជាលក្ខណៈពិសេសនៃចៅរបស់លោកប្រកបណាស់ក្រោយការប្រកាសជាសាធារណៈរបស់លោកនាយករដ្ឋមន្ត្រីភ្លាមអ្នកនិពន្ធទំនុកច្រៀងអ្នកនិពន្ធបទភ្លេងអ្នកកាត់តប្រវេប្រវារនាំគ្នាផលិតចម្រៀងបញ្ចេញស្នាដៃបង្អួតលោកហ៊ុនសែនតែរៀងខ្លួនដោយប្រញាប់ខ្លាំងពេកអ្នកខ្លះនិពន្ធបទភ្លេងថ្មីមិនទាន់ក៏លួចយកទំនុកភ្លេងចាស់មកច្រៀងពីលើធ្វើយ៉ាងណាឲ្យតែបានផ្គាប់ចិត្តលោកហ៊ុនសែនចិត្តនេះបិទប្រាប់មិនបានទឹកខ្លែស្រុកតាមលើមកលោកតាកាយចិត្តលោកតាសបាយគុណលោករំបាទមកទល់នឹងពេលនេះបណ្ដាញឃោសនារបស់លោកហ៊ុនសែនចុះផ្សាយថាគេផលិតចម្រៀងតាមសំណុំពររបស់លោកហ៊ុនសែនបាន26បទហើយ
កវីនិពន្ធទាំងនោះរៀបរាប់ពីអភូតហេតុដ៏អស្ចារ្យនេះតាមតែការច្នៃប្រឌិតរបស់គេរៀងៗខ្លួនអ្នកខ្លះថាការស្រក់ទឹកភ្នែកតែមិនយំនេះគឺមកពីចៅត្រីរំភើបពេកត្បិតបានមហាបរោះដ៏អស្ចារ្យគ្មានពីរនៅលើលោកនេះដែលជាចិត្តាមក3ថ្នាក់ធ្នមអ្នកខ្លះថាការដែលចៅទី21នេះស្រក់ទឹកភ្នែកគឺមកពីអណិតលោកតាដែលខំបំរើជាតិគ្មានពេលមើលចៅជាដើមអ្នកខ្លះទៀតព្រមព្រៀងតាមចម្រៀងលោកព្រាបសវັດថាស្រក់ទឹកភ្នែកមិនមែនគ្មានបញ្ហានោះឡើយតើអ្នកដែលមានសេរីភាពហើយមិនត្រូវការការផ្គាប់គុណលោកហ៊ុនសែនវិញមានការយល់ឃើញបែបណាដែរជុំវិញអភូតហេតុស្រក់ទឹកភ្នែកតែមិនយំនៃចៅស្រីរបស់លោកហ៊ុនសែននេះសូមអញ្ជើញលោកអ្នកនាងរួមចាំតាមដានស្ដាប់នាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតជំរុញឲ្យក្រសួងមហាផ្ទៃនិងតំណាងគណៈបកបេះដូងជាតិរកយន្តការជជែកគ្នាដើម្បីបញ្ជាការប្តឹងគ្នាទៅវិញទៅមកការជំរុញនេះធ្វើឡើងក្រោយពេលដែលគណៈបកបេះដូងជាតិប្រមានប្តឹងក្រសួងមហាផ្ទៃជុំវិញការរើសអើងការធ្វើទុកបុកម្នេញនិងការបដិសេធចុះបញ្ជីគណៈបកនេះលោកទីនសាការីយ៉ាមានសេក្រារីការអំពីរឿងនេះជូនលោកនាងពីរដ្ឋធានី Washingtonអ្នកខ្លមើលការបោះឆ្នោតសោកស្ដាយចំពោះក្រសួងហាផ្ទៃដែលមិនព្រមរយន្តការជួយសម្រួលឲ្យប្រជាពលរដ្ឋមានលទ្ធភាពបើកគណៈបកនយោបាយឲ្យស្មើភាពគ្នានៅកម្ពុជាបានប្រធានគណៈកម្មាធិការអភិក្រិតនឹងយុតិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងធំត្រីនៅកម្ពុជាហាកាត់ថាណិចហ្វិចលោកសំគុណធីមីយល់ថាការបដិសេធចុះបញ្ជីឲ្យគណៈបកបៃដងជាតិនិងការប្រមានប្រដងគ្នាទៅវិញទៅមកនេះជាការបង្កើតភាពអាប់អួរនយោបាយសម្រាប់កម្ពុជាដែលជាប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យសេរីពហុបកទៅវិញទេវានាំឲ្យមានបរិយាកាសនយោបាយអត់ល្អព្រោះយើងបើកទលាយយើងប្រកាសប្រជាធិបតេយ្យសេរីពហុបកឲ្យដល់ឲ្យជាបើកគណៈបកទៅបើកចំហទៅខ្វះខាតឯកសារឋានៈអីក្រសួងហ្នឹងណែនាំទៅចេញសេចក្តីណែនាំប្រជាថាខ្វះអីចឹងណាបាទឲ្យគេរកបន្ថែមទៅចំនួនការបង្កើតគណៈបកនយោបាយថ្មីនេះកើតឡើងក្រោយពេលរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញលិខិតបដិសេធការចុះបញ្ជីឲ្យគណៈបកបៃដងជាតិរបស់លោកសៀមភ្លុកក្នុងលិខិតចុះថ្ងៃទី8វិច្ឆិការដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសောខេងបានរៀបការជួលនាយរដ្ឋមន្ត្រីលហ៊ុនសែនថាមានស្នាមមេដាយចិត300នាក់ក្នុងចំណោមចិត7000នាក់ខូចគុណភាពដែលមិនអាចធ្វើកសលវិច័យបានរួមទាំងមានស្នាមមេដាយមិនប្រក្រតីធនធ្ងន់ចំនួន5នាក់ផ្ដិតលើឈ្មោះបុគ្គលចំនួន21នាក់ទៀតបន្ថែមពីនេះក្រសួងមហាផ្ទៃក៏ប្រកាសបណ្ដឹងស្ថាបនិកគណៈបកបដងជាតិទៅតុលាការពីករណីបន្លំស្នាមមេដាយនេះដែរតែទៅនឹងករណីនេះគណៈបកបដងជាតិបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី22វិច្ឆិកាបង្ហាញការសោកស្ដាយចំពោះក្រសួងមហាផ្ទៃដែលបដិសេធការសុំចុះបញ្ជីនិងការចោទប្រកាន់មកលើគណៈបកនេះគណៈបកបៃដងជាតិអះអាងថាស្នាមមេដាយដែលខ្លួនបានដាក់ជូនទៅក្រសួងមហាផ្ទៃមានចំនួនតែជាង4600នាក់មិនមែនជាង4700នាក់ដោយការអះអាងរបស់ក្រសួងមហាផ្ទៃនោះទេមួយវិញទៀតក្រសួងមហាផ្ទៃគួរតែណែនាំឲ្យគណៈបកបៃដងជាតិកែសម្រួលករណីស្នាមមេដាយតាមលក្ខន្តិកៈច្បាប់ពលគឺមិនមែនប្តឹងទៅតុលាការនោះទេគណៈបកបៃដងជាតិចាត់ទុកការចាប់ប្រកាន់របស់ក្រសួងមហាផ្ទៃថាមានចរិតនយោបាយក្នុងការគម្រាមកំហែងគណៈបកនេះក៏កំពុងពឹងពាក់មេធាវីឲ្យជួយរៀបចំឯកសារប្តឹងទៅតុលាការកំពូលដើម្បីតវ៉ាចំពោះសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃដែលមិនព្រមចុះបញ្ជីឲ្យគណៈបកនេះដែរសមាជិកក្រុមហ៊ុនមេធាវី BBC លោកសំសកុងឲ្យដឹងថាលោកនិងមេធាវីជុងជងីបានទទួលយកការពឹងពាក់ផ្នែកផ្លូវច្បាប់ពីតំណាងគណៈបកបៃដងជាតិរួចហើយលោកបន្តថាមេធាវីទាំងពីរនាក់កំពុងសិក្សានិងរៀបចំបណ្ដឹងហើយទំនងជានឹងអាចដាក់ពាក្យបណ្ដឹងទៅតុលាការនៅសប្ដាហ៍ក្រោយក្រុមមេធាវីការពារកំពុងតែរៀបចំសិក្សាតកតទៅនឹងច្បាប់ជាតិនិងអន្តរជាតិក៏ដូចជាអង្គហេតុក៏ដូចជាផុសតាមផ្សេងៗដើម្បីរៀបចំបណ្ដឹងដាក់ជូនទៅតុលាការកំពូលដើម្បីតុលាការកំពូលនឹងធ្វើការពិនិត្យឡើងវិញអំពីសេចក្តីសម្រេចរបស់ក្រសួងហាផ្ទៃតកតទៅនឹងបកស្រាយឲ្យគណៈបកបៃដងជាតិចុះបញ្ជីនៅក្នុងក្រសួងហាផ្ទៃនឹងនេះគឺជាករណីដំបូងបង្អស់ហើយដែលក្រសួងមហាផ្ទៃប្រកាសបណ្ដឹងស្ថាបនិកគណៈបកនយោបាយរឿងសុំចុះបញ្ជីលិខិតដាច់ដោយឡែកមួយទៀតរបស់លោកសောខេងប្រាប់ដល់លោកសៀមភ្លុកកាលពីថ្ងៃទី16វិច្ឆិកាបញ្ជាក់ថាហេតុផលដែលក្រសួងមហាផ្ទៃបដិសេធការចុះបញ្ជីដោយសារតែមានករណីបន្លំស្នាមមេដាយនិងមានខ្លឹមសារមួយចំនួននៃលក្ខន្តិកៈគណៈបកបៃដងជាតិផ្ទុយពីច្បាប់ស្ដីពីគណៈបកនយោបាយទោះជាយ៉ាងណាលោកសောខេងមិនបញ្ជាក់ថាខ្លឹមសារផ្ទុយនឹងករណីស្នាមមេដាយនេះខុសគ្នាត្រង់ណាខ្លះនោះទេច្បាប់ស្តីពីគណៈបកនយោបាយមាត្រា19ចែងថាដើម្បីទទួលបានសុពលភាពគណៈបកនយោបាយត្រូវមានសមាជិកយ៉ាងតិចណាស់4000នាក់មកពីបណ្ដាខេត្តនិងក្រុងមួយចំនួនទាំងច្បាប់ស្តីពីគណៈបកនយោបាយនិងច្បាប់ស្តីពីវិសាស្ត្រនកម្មច្បាប់ស្តីពីគណៈបកនយោបាយមិនបានចែងលម្អិតពីករណីស្នាមមេដាយនេះទេតែនៅត្រង់មាត្រា22មាត្រា24និងមាត្រា25នៃច្បាប់គណៈបកនយោបាយ
ចាញ់បើកផ្លូវឲ្យក្រសួងមហាផ្ទៃអាយប៉ាដែលខ្សែការចុះបញ្ជីគណៈបញ្ញយោបាយបានករណីមិនបានបន្ថែមសំណុំឯកសារនានាឲ្យស្របតាមរដ្ឋធម្មនុញ្ញច្បាប់នយោបាយនិងច្បាប់នានាតាមការស្នើសុំរបស់ក្រសួងក្នុងករណីនេះគណៈបញ្ញយោបាយនៅតែមានសិទ្ធិប្តឹងទៅក្រមរក្សាធម្មនុញ្ញហើយក្រោយពេលក្រមរក្សាធម្មនុញ្ញពិនិត្យមើលភាពត្រឹមត្រូវរបស់សំណុំឯកសាររួចក្រសួងមហាផ្ទៃត្រូវចុះបញ្ជីឲ្យគណៈបញ្ញយោបាយនោះភ្លាមខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីលោកហ៊ុនសែនបានចាត់ទុកថាចៅទី21របស់លោកមានលក្ខណៈពិសេសមួយនោះគឺស្រក់ទឹកភ្នែកតែមិនយំលោកបានបង្ហោះរូបភាពស្រក់ទឹកភ្នែកជោគផ្ពាល់នៃចៅរបស់លោកតាមបណ្ដាញសង្គមរួចអំពាវនាវឲ្យគេឯងតែងចម្រៀងរៀបរាប់នៅអ្វីដែលលោកចាត់ទុកថាជាលក្ខណៈពិសេសនៃចៅរបស់លោកប្រកាសណាស់ក្រោយការប្រកាសជាសាធារណៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនភ្លាមអ្នកនិពន្ធទំនុកច្រៀងអ្នកនិពន្ធបទភ្លេងអ្នកកាត់តប្រវេប្រវាលនាំគ្នាផលិតបទចម្រៀងបញ្ចេញស្នាដៃបង្អួតលោកហ៊ុនសែនតែរៀងខ្លួនដោយប្រញាប់ខ្លាំងពេកអ្នកខ្លះនិពន្ធបទភ្លេងថ្មីមិនទាន់ក៏លួចយកទំនុកភ្លេងចាស់មកច្រៀងពីលើធ្វើយ៉ាងណាឲ្យតែបានផ្គាប់ចិត្តលោកហ៊ុនសែនចាំខ្ញុំចិត្តមិនប្រាប់មិនបានទឹកខ្លែស្រុកបានលើមកលោកបានបាទមកទល់នឹងពេលនេះបណ្ដាញឃោសនារបស់លោកចុះផ្សាយថាគេផលិតចម្រៀងតាមសំណូមពររបស់លោកហ៊ុនសែនបាន26បទហើយកវីនិពន្ធទាំងនោះរៀបរាប់ពីអភូតហេតុដ៏អស្ចារ្យនេះតាមតែការច្នៃប្រឌិតរបស់គេតែរៀងរៀងខ្លួនអ្នកខ្លះថាការស្រក់ទឹកភ្នែកតែមិនយំនេះគឺមកពីចៅស្រីលំភើពេកត្បិតបានមហាបរោះដ៏អស្ចារ្យគ្មានពីរនៅលើលោកនេះដែលជាជីតាមក3ថ្នាក់ធ្នំអ្នកខ្លះថាការដែលចៅទី21នេះស្រក់ទឹកភ្នែកគឺមកពីអណិតលោកតាដែលខិតខំធ្វើការបម្រើជាតិគ្មានពេលមើលថែចៅជាដើមអ្នកខ្លះទៀតព្រមព្រៀងតាមចម្រៀងរបស់លោកព្រៀបសវត្ថថាស្រក់ទឹកភ្នែកមិនដែលថាមិនមានបញ្ហានោះឡើយតើអ្នកដែលមានសេរីភាពហើយមិនត្រូវការផ្គាប់គុណលោកហ៊ុនសែនវិញមានការយល់ឃើញបែបណាដែរជុំវិញអភូតហេតុស្រក់ទឹកភ្នែកតែមិនយំនៃចៅស្រីរបស់លោកហ៊ុនសែននេះបាទខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយអំពីរឿងនេះនាពេលបន្តិចទៀតនេះបានលោកនាងកញ្ញាជាទីមេត្រីសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនឹងរៀបចំធ្វើសន្និសីទកសែតស្ដីពីជំហររបស់សកម្មជនបរិស្ថាននិងសិទ្ធិមនុស្សដែលទើបត្រូវបានដោះលែងពីពន្ធនាគារសន្និសីទនេះនឹងប្រព្រឹត្តទៅចាប់ពីម៉ោង8កន្លះព្រឹកនៅថ្ងៃទី23ខែវិច្ឆិកាស្អែកនេះនៅហាងកាហ្វេ Culture Cafe Culture ស្ថិតនៅសង្កាត់ទួលទំពុំ2ខណ្ឌចំការមនរាជធានីភ្នំពេញសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី22វិច្ឆិកាថាសន្និសីទនេះនឹងមានក្រុមយុវជនដែលទើបចេញពីពន្ធនាគារជាវាគ្មិននិងសម្របសម្រួលដោយប្រធានសហភាពសហជីពកម្ពុជាលោករងឈុនសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យប្រកាសអញ្ជើញដល់ភ្នាក់ងារស្ថានទូតតំណាងអង្គការជាតិអន្តរជាតិអ្នកសារព័ត៌មានជាតិអន្តរជាតិនិងស្ថាប័នពាក់ព័ន្ធចូលរួមក្នុងសន្និសីទកសែតនេះដើម្បីផ្តិតយករូបភាពនិងយកព័ត៌មានតាមការគួរតុលាការបានដោះលែងលោករងឈុនយុវជនខ្មែរថាវរៈយុវជនមេដាធម្មជាតិសកម្មជននយោបាយនិងសមាជិកសង្គមស៊ីវិលសរុប27អ្នកជាបន្តបន្ទាប់កាលពីដើមខែវិច្ឆិកានេះក៏ប៉ុន្តែពួកគាត់ទាំងអស់នៅជាប់លក្ខខណ្ឌត្រួតពិនិត្យតាមផ្លូវតុលាការចន្លោះពី2ឆ្នាំទៅ3ឆ្នាំបន្ថែមទៀតដែលធ្វើឲ្យសេរីភាពរបស់ពួកគាត់នៅតែស្ថិតក្រោមការគាបសង្កត់ដដែលការដោះលែងនេះគឺបន្ទាប់ពីតុលាការបានឃុំខ្លួនពួកគាត់ពីពន្ធនាគារចន្លោះពី10ខែទៅ15ខែពាក់ព័ន្ធទៅនឹងការអនុវត្តសិទ្ធិជាមូលដ្ឋានរបស់ពួកគាត់ចាប់តាំងពីមានការឃុំខ្លួនលោករងឈុននិងសកម្មជនទាំងនោះមកសហគមន៍អន្តរជាតិនិងសហគមន៍ជាតិបានថ្កោលទោសរដ្ឋាភិបាលជាហូហែថាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងទាមទារឲ្យទម្លាក់ចោលការចោទប្រកាន់បែបប្រឌិតនិងប្រកុលសេរីភាពពេញលេញដល់ពួកគាត់ឡើងវិញThank you.
បាទលោកអ្នកនាងកញ្ញាជាទីមេត្រីតកតងទៅនឹងស្ថានភាព COVID-19 វិញថ្ងៃនេះអ្នកស្លាប់ដោយសារជំងឺ COVID-19 បានកើនឡើងដល់ជាង 2,900 អ្នកហើយក្រោយពីអ្នកជំងឺចំនួន5អ្នកទៀតបានស្លាប់ក្នុងនោះ3អ្នកមិនទាន់បានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន37អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ក៏ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬ Rapid Test នោះឡើយគិតត្រឹមព្រឹកថ្ងៃទី22ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត 120,000 អ្នកក្នុងនោះមានអ្នកជាសះស្បើយ 101,000 អ្នកអលូននាងកញ្ញាជាទីមេត្រីព្រឹត្តិការណ៍ការដែលចៅស្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចៅស្រីទី21របស់លោកហ៊ុនសែនដែលលោកហ៊ុនសែនចាត់ទុកថាមានលក្ខណៈពិសេសគឺស្រក់ទឹកភ្នែកតែមិនយំនោះកំពុងតែមានសកម្មភាពយ៉ាងផុសផុលនៅប្រទេសកម្ពុជាបណ្ដាញឃោសនារបស់លោកហ៊ុនសែនបានចុះផ្សាយថាមកទល់នឹងពេលនេះគេបាននិពន្ធបទភ្លេងនិងនិពន្ធចម្រៀងតាក់ទងទៅនឹងព្រឹត្តិការណ៍ដ៏អស្ចារ្យនេះបានចំនួន26បាត់ហើយអ្នកដែលនៅក្រោមរបបលោកហ៊ុនសែនដែលបានតែនិពន្ធបទចម្រៀងនេះអ្នកខ្លះថាការដែលចៅស្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្រក់ទឹកភ្នែកតែមិនយំនេះមកពីរំភើបពេកអ្នកខ្លះមកពីថាចៅស្រីទី21របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអនិតជីតារបស់ខ្លួនពេកដែលកំពុងតែធ្វើការទាំងថ្ងៃទាំងយប់ដើម្បីបំរើជាតិមិនមានពេលណាមកថ្នាក់ថ្នមចៅស្រីសោះអ្នកខ្លះទៀតក៏ព្រមព្រៀងតាមចម្រៀងរបស់លោកព្រាបសុវត្ថិថាស្រក់ទឹកភ្នែកមិនមែនគ្មានបញ្ហានោះឡើយចំពោះអ្នកដែលវិភាគមិននៅក្រោមរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយដែលមិនត្រូវការផ្គាប់គុណលោកហ៊ុនសែននោះមានទស្សនៈយោបល់យ៉ាងណាជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងប្រតិជនប៊ុតប៊ុនតេងពីវត្តភ្នំសេរីនៃសហរដ្ឋអាមេរិកខ្ញុំកណាសូមក្រាបថ្វាយបង្គំគុណម្ចាស់សូមជម្រាបសួរខ្ញុំជាកាន់បត់នឹងសហការីអាស៊ីសេរីគ្រប់រូបនិងអ្នកស្ដាប់នឹងទស្សនាតាមផ្សាយរបស់សេរីណាបងប្រគុណម្ចាស់មកដល់ពេលនេះប្រគុណម្ចាស់ប្រហែលជាបានដឹងហើយថាមានភូតហេតុដ៏អស្ចារ្យមួយគឺចៅស្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចៅទី21របស់លោកនឹងស្រក់ទឹកភ្នែកជោកស្ពល់ទាំងអស់បើតាមដែលយើងឃើញដែលលោកបានបង្ហោះនៅលើបណ្ដាញសង្គម Facebook នឹងក៏ប៉ុន្តែឃើញតែគ្រាន់តែមាត់ពេបទេប៉ុន្តែមិនត្រែកយំឡើយតើហើយដូចខ្ញុំកណាបានរៀបរាប់អញ្ចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យគេនិពន្ធបទភ្លេងដើម្បីរៀបរាប់ពីលក្ខណៈពិសេសរបស់ចៅស្រីរបស់លោកនេះហើយបន្ទាប់ពីនោះមកក៏អ្នកដែលនិពន្ធបទភ្លេងនឹងក៏រូតរះសម្បើមណាស់នាំគ្នាតែនិពន្ធយ៉ាងប្រញាប់ប្រញាប់អ្នកខ្លះទៀតនឹងរកបទទំនុកភ្លេងថ្មីមិនទាន់នឹងក៏យកបទភ្លេងចាស់មកកែឯជាដើមតើប្រគុណម្ចាស់ហើយយើងស្ដាប់មើលទៅនឹងឃើញថាបទទាំងនោះនឹងគឺថាជួនកាលនឹងមិនសូវជារៀបរាប់អំពីទឹកភ្នែកជោគផ្ពាល់របស់ចៅស្រីនឹងប្រមាណទេរៀបរាប់ពីគុណសម្បត្តិរបស់លោកនាយករដ្ឋមន្ត្រីឯនោះវិញស្ដាប់មើលទៅនឹងហាក់ដូចជាគេឆក់ឱកាសនឹងធ្វើយ៉ាងណាដើម្បីឲ្យតែបានផ្គាប់គុណយកចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះប្រគុណម្ចាស់វិញតើការដែលចៅស្រីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្រក់ទឹកភ្នែកជោគផ្ពាល់ហើយមិនយំនេះវាឆ្លោះបញ្ចាំងបែបណាដែរប្រគុណម្ចាស់មានទស្សនវិជ្ជា3ដែលយកទៅឆ្លុះបញ្ចាំងឆ្លុះបញ្ចាំងទស្សនវិជ្ជាទី1នាយករដ្ឋមន្ត្រីហ៊ុនសែនដោយជាក្មេងលេងដៃអូដោយក្មេងមានដៃអញ្ចឹងណាព្រោះតើក្មេងមិនទាន់ចេះនិយាយច្បាស់ដឹងក្តីថាក្មេងមិនទាន់ដឹងក្តីទី1ហើយទី2ក្មេងក៏មិនមែនកើតមកដោយមានអតិទេពមកបង្កើតរូបឯណាដែលយកទៅសន្និដ្ឋានដល់ក្មេងនឹងដឹងសុខទុក្ខជាតិដឹងពីតាលំបាកដឹងពីអីនឹងវាភូភោពីពលដូច្នេះហើយនាយករដ្ឋមន្ត្រីទិដ្ឋភាពទី1ដែលស្មារតីប្រៀបធៀបថាយករឿងអញ្ចឹងយកមកដាក់ហ្នឹងនាយករដ្ឋមន្ត្រីប្រៀបបានដូចកូនក្មេងអញ្ចឹងនាយករដ្ឋមន្ត្រីនឹងលងដូចក្មេងមិនទាន់ចេះនិយាយអញ្ចឹងហ្នឹងហ្នឹងទិដ្ឋភាពទី1ទិដ្ឋភាពទី2គឺជាការបញ្ចោបបោកប្រាស់អូបញ្ចោបបោកប្រាស់សង្គមយើងឲ្យពងវិញនឹងអភុតហេតុដែលខ្លួនឯងចេះបង្កើតអាចបង្កើតបានយើងមើលខ្ញុំមកកាន់ខ្ញុំមកកាន់
ยังมือติดเพียบมุ่งกับวัชโลดปีปนอับผมไปเคยเมียนกีบเกิดอับพุทธะเฮะเกาะเกาะโดยเจดโดยเจดดาวไปชุบไปจะเดิมกันเนี้ยนั่งน้องคนกุ้งยืมเหมือนนึกเวียชื่อเหมือนนึกเวียเวียวงเวียนั่งว่าประเทืออับไปจะลือนั่งคู่แข่งกลางปีกันครับกีพระกระทรวงเปรียบรมบริจเวียงกีพระติดเพียบสังคมเซงเซงโผล่โดยเฉพาะดาวเปลี่ยนกีประตุเพียบสังคมเซ็งๆโยมบัดมุกระบบปิจิบรวดฉลาดแต่กินตะตุ้ข้อให้ขนมสังคมยืงนี่เรื่องประหรือบีบอภัยจะเนื้ออคุณแต่แห่งนี้ฉลาดแต่เกิดแล้วแม่เปลี่ยนบทนอนรหัสดอนเมียนเนี่ยคละกึศคาสอเวงตุกมันบานโดยเฉพาะขนมมาดมชนามกาวสปีเนี่ยเกิดเนี่ยเมียนสอเวงคละทำไอตุกบานนี่ปวดยุคลีเป็นโจ้เขาเนี่ยกัดสอเวงออกมาคุมจังหนามือสอเวงให้มือเต่าเคยสะอาดละมุนแต่ฉับบานปลายเปลี่ยนโดยสาสอเวงสะอาดนะพับบานปลายของกัดสอจอดแล้วก็ชกตะหลังผมแต่ชื่อลังปราจีคุณเองนะแต่ชื่อไปจนลืมลังอะไรสุพิบมงคลคุณเองผมนั่งให้ตื่นเพียบที่ใบในตามมือคือเกี่ยกาโบบุญโสดอารมณ์บุญแสนโดยกาบอชนอดชนำปีเปื่อนตับผมเปื่อนกาบอชนอดชนำปีเปื่อนตับผมเปื่อนบอชนอดคุมตึงกันกรมเนี่ยดำเนินกันนะปัจจัยชวนเราตามมูลฐานบ้านในยี่ปรับกรมหุ่นเซนธายืนนี่ให้สันได้ยืนครบกรมมูลฐานบ้านดึงเมื่อมั้ยยืนปฏิชีนให้สันได้สำหรับตานัตพอลบอชโนดนาวแคซิมเรียบคลองสร้อยจีเกรงในแคซิมเรียบเต็มมูลโอ้อาตมาเจ้าอาศิสไรเพลนะโอ้คลองกาบอชโนดนาวคลองแคซิมเรียบนอกนองสระยีเกรงปีตันดอกคุ้มคณะปะสมครูเชียร์โยบานตัวปีตันดอกคุ้มปันแต่งการนอกคุณเซนคอมชื่อชื่อโกนเจ้าบอกลุนเป็นโจท่ายืงชนีหายยืงกรกรงสมรภูมิบานเตียงทรงไว้สันดักกุมเพยยืงนึงประยุทธ์อยู่ปันแต่ละตะพันคุณเซนปราจีนั่งนี่เนี่ยนิปุ่นวัดพลีเนี่ยนิปุ่นไอ้นะคือเป็นโจออยคุณเซนวงเวงตรมบงปีอ่ะรอใบยืงมือการสันดักจัดระบบคุณเซนชี้ตูเต๋อเปลี่ยนกินเยี่ยปีการหลุดบังคำสมบัติดอนตะกิจกรมปริงที่กรมป่าลิขดอนปีนาเปลี่ยนกินเยี่ยปีการกับริท้าบะเฮียนสะระบองลูมือขยมเฮียนกัดกอกอโจลแบบขยมเทิมบานเนี่ยเรื่องอ่อนง่ายได้คุณเซนบ่ยังปริพิมพ์บ่ได้เกิดจีรุ่งตุ้งเต้าขนมอาชีพเชียนเนี่ยในยูไบกันจงกับน้องอาชีพเชียนเนี่ยในยูไบรถปะฮะอาจารย์เตยดำใบบานกันดำนายเตยตะโกนชาวน้องคือเจ้าการสมรจัดตามแบบอารมณ์ปรุนิยมตรีหุ่นเซนชื่อทางปีเจ็บรถแม่เมียนอารมณ์หนึ่งแบบเป็นโจหนึ่งอารมณ์อาไปจนหนึ่งปั้นจุ่มพุ่งจะมาพุ่งเส้นลับปากกอกระโดยพุ่งเนกกระวีนิปุ่นกระโดยเบอร์สันเจียยืงมันเปล่าเสรีเพียบนองเนียมจีเนียนิปุ่นเบอร์เนกศึกษาเรียนโต๊ะกิฮาวแอคเคดเดมิกฟรีเดมAcademic freedom นั้นสรายเพียบนองการสราจิลศึกษานั้นนะกีเหมือนเมนโยต้องบ่มระโยสรายเพียบต้องบ่มระอารมณ์บุคคลนามุ้ยกีอัดได้โยสรายเพียบต้องบ่มระอารมณ์บุคคลคือกีโยสรายเพียบต้องสราจิลเรื่องได้เมนประโยชน์โยมอ้อยมนุษย์ประพระปัญแต่แล้วกระนั้นแต่เรื่องเขมงอัดเต็มอึงกระไดก็ปัญญาปกุลมิจฉาก็ปัญญาปกุลมิจฉาเอาไว้ในพวกกวาดเฟืออาจมีประโยชน์สำหรับบุคคลกวาดแต่ในขนมสังคมขมายืนยืนคืนง่ายเนี่ยคละสเสสเพลตายในปุ่นรีบรอบอัมพีเลือกดังกลางหรือหุ่นสายเตอร์บันลางเตอร์จีรัตเลขาธิการอนุรัตเลขาธิการไอเตอร์เนี่ยคละกรอนแต่ในปุ่นจุ่มเรียงนั่งเอาลูกนายกรัฐมนตรีหุ่นสายเลือกสสารลูกนายกรัฐมนตรีหุ่นสายบานเงียจีไอดำบานเงียจีไอเป็นนาเป็นในเตอร์เบชเน่เอาไว้ในพวกกวาดเฟือบานประโยชน์จะเลือกกวาดแต่คุณจ้ะยืงมือเคยตื่นตะเพียบปัญญาเวียนหนึ่งเนี่ยบุกรวมเตียงมันใจขนมเวดหนึ่งขนมเวียงหมดดอนปีนี้มันบานเฟยจิตชัดบังกันดาวเปรียกึศหนึ่งบังเปรียพิรุณกลมอ้อยเดือดจึกขมแห่ปัดบานเดือดตูนิตีอย่างนั้นเดือดตูนิตีเติมแต่บังหายอมนุษย์หนึ่งบังเกิดพอประโยชน์ประปรตุนตีกาเปียพอประโยชน์เกิดล้วนเรื่องเดลผู้ปัญญาเวินผู้เนี่ยบุกน้องสมัยนี้เลือกได้สัมเพียงยังมือเคยตั้งคุยกรองกับไอ้เพลงสมเรียนในเลือกได้สัมเพียงประมาณเดือนละกี่อ้อยนะพลิกตัวในตีตะลุนไอ้เนี่ยบุก
ហើយដល់ពេលប្រសងអ្នកបួសអីឡើងឃើញក្រុមហ៊ុនសែនធ្វើអំពើអាក្រក់ដាក់ជាតិរបស់ខ្លួនប៉ុណ្ណឹងហើយនៅនឹមគ្នាបន្តដើរទាំងហេតុតាមទីដូច្នេះមានន័យថាក្នុងសង្គមនេះជាប្រភេទមាយាទុច្ចរិតហើយរឿងសំណួរខាងដើមអាត្មាថាមិនចង់ឆ្លើយពាក្យមួយម៉ាត់ហ្នឹងទេវារៀងដូចយើងធ្វើអ្នកបួសហើយចេះដើរចំអកប៉ុន្តែទីបំផុតឆ្លើយចុះឆ្លើយលើវាចង់តែឆ្លើយអាសំណួរមួយម៉ាត់ហ្នឹងពេលដែលធ្វើបាត់ចម្រៀងយំមិនស្រក់ទឹកភ្នែកឃើញតែស្ពលរៀងកមូនបន្តិចអីហ្នឹងណាតែមកថាកលឿនពេកហើយធ្វើនាយករដ្ឋមន្ត្រីអីគូយករឿងអត់ប្រយោជន៍យកមកនឹមគេវិញពេញមកភូមិឥឡូវវិញពេញមកស្រុកនាយករដ្ឋមន្ត្រីនេះកលឿនដាស់អាត្មាមើលទៅព្រោះថាឆ្លោឬប្រឆារលូងវិច័យទៅថាវាកលឿនណាស់នេះកលឿនសន្តិនាយករដ្ឋមន្ត្រីនេះកលឿនដាស់ឬវាតែមកថាបើវិភែលគ្នាឬក៏អត់អំណាចដូចគ្នានោះទៅចាប់យកមកដាក់ក្នុងបន្ទប់ពន្រៀនទៅគុំអីនិយាយអាពាកលេលើចឹងតើទៀតវាខូចស្រុកខូចទីអស់យើងឯងជាអ្នកដឹកនាំមិនទៅនិយាយតាពាកអត់ប្រយោជន៍ណាអានេះបើមនុស្សសាមញ្ញធម្មតាគេថាឆ្កួតណាបងប៉ុន្តែនាយករដ្ឋមន្ត្រីគេថាឆ្កួតគេថាយួរប៉ុន្តែគេមានថាចង់គេថាបរិសង្ហាដល់ពីច្រាស់ទឹះអាសង្ហាដល់ពីច្រាស់ទឹះនឹងឆ្កួតតើបងវាមានជាណាមនុស្សជាណាដល់ពីច្រាស់ទឹះច្រាស់សំទីនេះវិញបុកគេបុកឯងណាបងគេថាយួរប៉ុន្តែគ្រាន់ថាគេមានថាពាកចង់គេថាពាកព្រៀបធៀបពិឈិតពិឈៀងអីចឹងតើអញ្ចឹងអាត្រង់ចំណុចនេះតាមើលឃើញជាការធ្វើឲ្យប៉ះពាល់ដល់ទិដ្ឋភាពនិងសេចក្តីថ្លៃថ្នូរសង្គម2ទី1ប៉ះពាល់ដល់តម្លៃអ្នកនិពន្ធនិងអ្នកប្រាជ្ញបញ្ញវន្តថាមិនបានប្រើប្រាស់ចំណេះដឹងបទពិសោធន៍និងស្នាដៃទ្វីដៃរបស់ខ្លួនទៅឆ្លុះបញ្ចាំងមើលឬបញ្ហាសង្គមផ្សេងផ្សេងបើយើងស្ដាប់មើលបទចម្រៀងកាលពីទសវត្ស60ក្នុងសម័យគង់ប៊ុនឈឿនណាគេមិនដែលនិយាយរឿងបុគ្គលទាំងអស់នោះដោយផ្ទាល់អញ្ចឹងទេគេធ្វើបទចម្រៀងម្ដងមនុស្សដងទី10ណាមនុស្សដងទី10ឆ្លុះបញ្ចាំងអំពីអ្នកមានវិបត្តិស្នេហាមរូបណាដល់ពេលអ្នកនិពន្ធអសរសិលវិញគេធ្វើរឿងកូឡាបៃលិនអីជាដើមគេមានរឿងច្រើនដែលជារឿងបុគ្គលប៉ុន្តែអត់យកបុគ្គលទៅធ្វើជាតួអង្គនំទាំងស្រុងក្នុងការចាប់ដើមធ្វើសាច់រឿងនីមួយៗគេឆ្លុះបញ្ចាំងពីទិដ្ឋភាពនៃអារម្មណ៍របស់មនុស្សនិងអារម្មណ៍របស់សង្គមទាំងមូលគេអត់យកអារម្មណ៍បុគ្គលម្នាក់មានអំណាចយកមកដាក់ឯងហ្នឹងចំណុចទី1ដែលអាត្មាមិនឃើញថាវាជាការប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរនិងចំណេះដឹងរបស់កវីនិពន្ធហើយមួយទៀតបទចម្រៀងជំនាន់ទសវត្ស60ជាសពគេនិយាយពីព្រៃគេនិយាយពីទឹកដីគេនិយាយពីសត្វពីការរួមរស់ពីភាពសុខដុមរមនារវាងធម្មជាតិសត្វនិងមនុស្សគេអត់មែនតែងបិទបាំងថាមនុស្សរស់យ៉ាងលំបាកទឹកជន់លិចក្រំយើងត្រូវនិពន្ធថាក្រំល្អណាស់ក្រំការដឹកនាំមានធារាសាស្ត្រក្រំការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីយើងមានអគារខ្ពស់យើងមានផ្លូវថ្នល់ស្គមស្កៃយើងមានផ្លូវលើដីដែលមិនដែលមានទេក្នុងប្រវត្តិសាស្ត្រណាយើងនឹងទៅតតែងចម្រៀងអញ្ចឹងចុះមិនងាយថាក្រោយពីការលុបបិទឥឡូវយើងគ្រាន់តែបឹងជុំវិញទីក្រុងភ្នំពេញដែលស្អប់ទឹកកុំឲ្យជន់លិចទីក្រុងភ្នំពេញហ៊ានទទួលកលការពិតតើអ្នកកវីនិពន្ធទាំងអស់នោះហ៊ានតែងអត់បឹងពុំពីលុបកាលណាបឹងប្រយ៉ាបលុបពីណាបឹងស្នោលុបពីណាបឹងប៉ក់លុបពីណាណាឥឡូវនេះគ្រាន់តែតាមរៀបត្រូវត្រូវបងក្នុងសង្គមកម្ពុជាទាំងមូលរឿងខ្លះសំត្រឹមតែឈ្មោះដូចជាអូរស័យតើយាយតាណាដែលរកអូរស័យឃើញហ្នឹងម៉ែណៃណាហើយឡៅរឿងសំត្រឹមតែឈ្មោះបង្កក់ប៉ុន្តែទៅឃើញត្រឹមតែអាគៀតឡៅមេងខិនហ្នឹងយាយយាយភាពទេវាអត់មានឃើញស្អីលើពីហ្នឹងឯងឃើញតែអាគៀតបន្តិចទៀតអង្គវត្តអច្ឆរិយៈទី7យើងអាចសំត្រឹមតែឈ្មោះពីព្រោះអ្នកថែមានមយាទពីរឥឡូវអង្គវត្តជាន់ទី3លែងអត់នឹងឡើងដាក់ចម្ដើខៀងហើយមូលហេតុអីថ្មវាផុយវាហុយដូចជាផេះដូចជាផ្សែងទៅហើយនោះមូលហេតុអីមកពីអ្នកការពារនឹងវាមានវិជាថ្លៃភ្នោពេកអោយគេទៅធ្វើប៉ះពលតាំងពីចោះដាក់ភ្លើងតាំងពីអីស្ទប់អីយ៉ាងចោះអ្នកនេះពន់អ្នកមានចំណេះចេះដឹងមិនក៏មិនឆ្លុះបញ្ចាំងរឿងពិតអញ្ចឹងឧទាហរណ៍ជាក់ស្ដែង
ទន្ទឹមនឹងការតែងនិពន្ធបញ្ចូលបុគ្គលម្នាក់ឲ្យវាទៅលឿនបាត់ចម្រៀងពេញស្រុកហ្នឹងមិនក៏មិនចាប់ផ្ដើមជួយនិពន្ធបាត់ភ្លេងនឹងរៀបចំកាត់តរូបភាពនឹងបំពីអារម្មណ៍អ្នកស្ដាប់អោយងុំជាមួយនឹងការសម្ដាប់លោកបណ្ឌិតកែមដីមិនគេឆាប់នឹងគ្នាជឿនឆ្លីម្ល៉េះនៅពេលដែលលោកបណ្ឌិតកែមដីស្លាប់ជាមនុស្សមានតម្លៃសម្រាប់ជាតិបើសិនជាពួកអ្នកនិពន្ធដល់ជំនាញហ៊ុនសែនហ៊ានធ្វើយើងគិតថាមិនមែនតិចត្រឹមតែមួយភ្លេចបាត់នេះអាចលើសពីនឹងទេព្រោះក្លឹមសារសម្ដីរបស់លោកបណ្ឌិតកែមដីវាសល់ពេញបណ្ដាញសង្គមវាសល់ពេញសារព័ត៌មានមិនក៏មិនហ៊ានរឿងអញ្ចឹងចា៎វាទើបខុសឆ្គងអីដែរអញ្ចឹងទៅរឿងទី1រឿងទី2ទៅដល់យុវជនស៊ីនខុនជាកូនអ្នកទូរគតកសិករមួយរូបប្រឹងតស៊ូរៀនសូត្រយកចំណេះដឹងហើយពន្រើសង្គមទេត្រូវបានគេធ្វើឃាតនៅមុខវាមុខគាត់ចាស់មានន័យថាមុខវាអូហើយមិនក៏មិនឃើញមានអ្នកណាជួយប្រឹងប្រែងនិពន្ធត្រេះរិះបញ្ហាសង្គមមិនក៏មិនដាក់ចំណងជើងសម្លាប់ក្រៅច្បាប់មិនដាក់ចំណងជើងមិនដាក់ចំណងជើងដឹកនាំយូប៉ុន្តែអំពើហត់យងក្នុងព្រីផ្សាយកាន់តែកើតមានមិនក៏មិនដាក់ប៉ុន្តែប្រគុណម្ចាស់ធ្វើត្បិតតែមានអ្នកតែគុណគាត់គុណយកចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបានប្រយោជន៍ផ្ទាល់ខ្លួនពួកគាត់យ៉ាងណាក៏ដោយចុះនៅក្នុងសង្គមយើងក៏ស្ៀងសង្កេតឃើញថាមានអ្នកនិពន្ធនៅពេលដែលលោកបណ្ឌិតកែមលីត្រូវឃាតករបាញ់សម្លាប់ឃើញអ្នកនិពន្ធបង្ខំព្រមព្រៀងតាំងពីកំណាប់តាំងពីជំរៀងហើយអ្នកខ្លះទៀតក៏ស្ដៀងគ្នានឹងស្ថានភាពពេលនឹងដែររោគទំនុកភ្លេងថ្មីនិពន្ធទំនុកភ្លេងថ្មីមិនទាន់នឹងក៏យកទំនុកភ្លេងចាស់នឹងយកមកច្រៀងដាក់ទំនុកច្រៀងថ្មីពីលើអីជាដើមជាព្រមព្រៀងហើយក៏យើងឃើញមានយុវជននៅខេត្តសៀមរាបយុវជនអីមកកកុកមកកដីដែលនិពន្ធបាត់ភ្លេង rap ជាពិសេសរៀបរាប់ពីសង្គមបច្ចុប្បន្ននេះជាដើមឃើញថាអ្នកនិពន្ធដែលចង់សរសេរឆ្លុះបញ្ចាំងពីតថភាពពិតពីមហន្តរាយនៅប្រទេសកម្ពុជាពីការរំលោភសិទ្ធិមនុស្សនៅប្រទេសកម្ពុជាការដែលសង្គមពុករលួយនោះក៏មានអ្នកសរសេរអ្នកនិពន្ធដែរក៏ប៉ុន្តែជាលទ្ធផលពួកគាត់ត្រូវគេចាប់ដាក់ពន្ធនាគារអ្នកខ្លះក៏រត់ទៅប្រទេសថៃអីជាដើមហើយទៅដល់ប្រទេសថៃហើយក៏នៅតែនិពន្ធបាត់ភ្លេងបង្ហោះជាហោហែដែរតាមប្រគុណម្ចាស់យើងមើលអ្វីដែលយើងនិយាយពីមនុស្សជំវិញរបបហ៊ុនសែនគណៈពួកបញ្ញវន្តពួកកវិនិពន្ធនៅជំវិញការិយាល័យហ៊ុនសែនជំវិញផលប្រយោជន៍ដែលហ៊ុនសែនផ្ដល់អោយដែលខ្មែរចង់សោបញ្ជាក់ថាអ្នកដែលមានសមត្ថភាពខ្ពស់ដែលនៅក្បែរនាយករដ្ឋមន្ត្រីហ៊ុនសែនគួរតែជាស្ពានដើម្បីធ្វើឲ្យហ៊ុនសែនឆ្លងដោយស្រួលកុំអោយវាជួបឧបសគ្គនឹងការកាន់អំណាចនឹងច្រើនពេកព្រោះអំណាចវាមានសុភាសិតខ្មែរប្រគុណម្ចាស់ថានាងរត់រកអ្នកតែអញ្ចឹងតាអ្នកដែលនៅក្បែរនោះក៏ស្ដៀងទាំងគាត់នឹងដែរកែប្រែគាត់យ៉ាងណាបានច្រើនពូនាងរត់រកអ្នកនេះជាទូទៅគឺសណ្ដៅដល់ជីវិតអាពាហ៍ពិពាហ៍ប្រុសស្រីអីប៉ុណ្ណឹងពូរំងក្លឹមសារនឹងប៉ុន្តែដល់សង្គមយើងវាខូចតិចទៅគេយកមកខ្ជិបរហូតដល់ជីវិតទូទៅនៅក្នុងសង្គមថាវារត់រោគគ្នាណារឿងរត់រោគគ្នាប៉ុន្តែទស្សនៈនឹងមាននៅក្នុងលោកវិទូអតិសនៈវិទូលោកខាងលិចគេថា good things always go to a good people វាមានអានឹងពាក្យមួយម៉ាត់ហ្នឹងគឺលោកខាងលិចនេះក៏ប្រើដែរ good thing goes to good people ណាអញ្ចឹងអានេះមានន័យថានាងរត់រោគអ្នកដូចគ្នាបើយើងប្រែឲ្យចំសេចក្តីណា bad thing go to bad people អានឹងនាងរត់រោគអ្នកអូអញ្ចឹងត្រង់ចំណុចនេះអត់ខុសទេសុភាសិតនោះតាមមិនបានបដិសេធថាវាខុសប៉ុន្តែសង្គមយើងវាដេកមួយទេគេថាដេកចំដួលរមូលចំក្រិចនៅថានៅជាមួយគេធ្វើអីមិនបានទេគូនៅយើងគុំទៅប្រឆាំងគេយើងអត់អំណាចគូនៅគុំមិនគុំជួលថ្មវាបែកទៅគុំមិនទេវាមានអរិយបទសុភាសិតខ្លះបើសុភាសិតបែបបំលែងចិត្តក្នុងសង្គមខ្មែរយើងបង្កើតច្រើនណាប៉ុន្តែសុភាសិតបែបធ្វើឲ្យចិត្តខ្លះហានមានតិចមានទេហើយបើថាកូនចៅវិញដែលមានឆន្ទៈចង់បំរើសង្គមធ្វើនយោបាយអីគេបង្ហាញវិសាខាងមុខធ្វើនយោបាយច្រើនតែជាប់គុកច្រើនតែរត់ចោលស្រុកច្រើនតែគេសម្ដាប់ចោលឬក៏បាត់ខ្លួនអីចឹងច្រើនតែយកភាសាអស់នឹងយកមកដាក់
ដូច្នេះពួកអ្នកគុណម្ចាស់ឥឡូវយើងចង់ខ្ញុំកណាចង់ងារមកប្រតិកម្មរបស់ប្រគុណម្ចាស់ហើយនឹងការវិភាគទៅលើចង់ឬមិនចង់យើងឃើញចៅស្រីរបស់លោកនាយករដ្ឋមន្ត្រីនឹងគឺថាមានទឹកភ្នែកហូរជោគផ្ពាល់ទាំងអស់ក៏ប៉ុន្តែមិនស្រែកយំអ្នកប្រើប្រាស់បណ្ដាញសង្គមខ្លះនឹងដែលមិនផ្គាប់ផ្គុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងរហូតដល់ហ៊ានថាចៅស្រីទី21របស់លោកនាយករដ្ឋមន្ត្រីស្រក់ទឹកភ្នែកហើយមិនហ៊ានស្រែកយំនឹងពីព្រោះថាខ្លួនតឹងចិត្តណាស់ពីព្រោះថាបានជីតាជាជនផ្ដាច់ការក៏ប៉ុន្តែអឺ្វីតើយំមែនក៏ប៉ុន្តែស្រក់ទឹកភ្នែកមែនតែមិនហ៊ានយំឲ្យលោកតាដឹងអីជាដើមតើបើសិនជាប្រគុណម្ចាស់ប្រគុណម្ចាស់បានលើកហើយថាកូនក្មេងម្នាក់នោះវាមិនមានឆ្លោះបើចាំងអីទេក៏ប៉ុន្តែបើសិនជាយើងសាកប្រៀបធៀបទៅវិញតើការដែលស្រក់ទឹកភ្នែកហើយមិនហ៊ានស្រែកយំនឹងតើវាអាចឆ្លោះបញ្ចាំងតតិភាពអីខ្លះដែរនៅក្នុងប្រទេសកម្ពុជាបើយើងយកតែនិមិត្តរូបឃើញទឹកភ្នែកក៏ប៉ុន្តែមិនហ៊ានស្រែកយំនេះទស្សនវិជ្ជាទី1ខ្លាចក្មេងក្មេងខ្លះខ្លាចម៉ែខ្លាចឪក្មេងខ្លះខ្លាចតាអឺតាមមើលក្មេងស្រីនេះយំមកក្មេងនឹងចង់យំមកប៉ុន្តែដោយសារក្មេងនឹងខ្លាចអំណាចតាហើយការខ្លាចអំណាចតានេះមិនខ្លាចដោយសារហ៊ុនសែនមានអំណាចទៅពន្យាមក្មេងរៀមអីទេផ្ដាល់នៅសេចក្តីស្រឡាញ់យ៉ាងណាក៏ដោយប៉ុន្តែក្នុងផ្លូវអារម្មណ៍របស់ក្មេងពេលខ្លះឃើញរូបនេះខ្លាចដូចស្មាងកាលពីនៅទូទូចមិញដើរកាត់មុខផ្ទះគេក្រុមតាគីស្រីថាគ្រាវហែងលោហើយណាយើងញើមកបើអត់មានបងប្អូនថានៅជាមួយញើញើដូចប្រឡាក់អំបិលអញ្ចឹងណាអានេះវាជាទស្សនវិជ្ជាកូនក្មេងអញ្ចឹងបានត្មងថាយើងមិនអាចយករឿងកូនក្មេងដែលមានពព្រំឬទីវតាមែអូជាទីវតាឬក៏ប្រសូតចេញមកពីទីវតាពីឋានតោតឹងអីហ្នឹងបើមិនមែនជាទស្សនវិជ្ជាភេទហ្នឹងយើងមិនអាចយកមកសំខាន់ក៏វាត្រូវបានទេប៉ុន្តែសំបីតាត្មាជជែកនេះក៏ដូចជាត្មាចង់សិតខ្លួនឯងថាវាពេលខ្លះយករឿងកូនក្មេងគាត់តែក្មេងនេះទៅសពយើងយកមកកាត់ចាក់ឆ្លោតអស់មកភូមិវាដូចជាគួរឲ្យចង់អស់សំណើចបន្តិចដែរប៉ុន្តែដោយសារមនុស្សមានអំណាចនេះធ្វើរឿងកូនឆ្កងយើងយកមកនិយាយទៅបងហើយរឿងក្មេងយំស្រក់ទឹកភ្នែកតែមិនឮសំឡេងណាបើនៅស្រុកអាមេរិកនេះសម្បូរទី3ថ្ងៃមុននេះក្មេងម្នាក់ចង់ផឹកកូកាកូឡាម្ដាយអត់ឲ្យផឹកម្ដាយអត់ឲ្យផឹកយំមែនទែនសក់គឺសក់សឹកប៉ុន្តែអត់មានលឺសម្លេងទេឃើញតែទឹកភ្នែកហូរលោកជក់ធ្វើអត់ឃើញមុខលោកខ្មៅតាម៉ាតាម៉ាលឺដល់ពូកាកូឡាថាចង់ហូបនេះហ៎ធ្វើក្បាលទេធ្វើក្បាលតែស្រក់ទឹកភ្នែកនេះបើតាម៉ាចេះយកអារឿងនឹងទៅថាក្មេងចារិយតាម៉ាបកត្រែងអ្នកនៅវត្តជឿពេញមកវត្តបាត់ប៉ុន្តែតាម៉ាថារឿងនឹងវាល្ងើនឹងគេដើរខក្មេងវាឃ្លានផឹកពូកាកូឡាមិនដែរអត់អុយផឹកដល់មិនដែរអត់អុយផឹកនិយមយំអត់ចេញទឹកភ្នែកទេពូជាក្មេងដែលមានចរិតថ្លៃថ្លោពីកំណើតអត់ចង់ព្រែកឲ្យណាលឺទេព្រែកហូរជុកធ្វើអត់តាម៉ាលឺដកពូកាកូឡាពីឆ្ងាយថាចង់បានអានេះហ៎ងូកក្បាលទឹកព្រែកដែលកំពុងហូរនោះក៏ហូរយឹងទៅតាម៉ាថាបើអញ្ចឹងមានវិធីតែមួយទេទៅជាមួយលោកតាចាំលោកតានាំទៅជីឡានទៅទីង French fry នៅ McDonald's ហើយផឹកអីនោះហ៎ចាំមកវត្តវិញក្មេងនឹងងូកក្បាលដល់តាម៉ាដាក់ចូលក្នុងឡានអូសប្បាយចិត្តស្ងអីតាម៉ាដាក់ក្មេងនឹងទៅទីងណែអែ friend fry ហើយទីងកូកាកូឡាអុយមកដបមកថាផឹកអស់ហើយចាំជួលនឹងវត្តវិញម្ដាយចៅអីអត់ដឹងរូបតាអត់ផុតមួយថ្ងៃរឿងអីទេអអស្ងអីហើយមានសាក់សៃច្រើនណាស់តែតាមនឹងក្មេងនឹងទៅផឹកកូកាកូឡាក្មេងកូនក្មេងអីហ៎ដូច្នេះរឿងទស្សនភាពកូនក្មេងបើនិយាយយកបកស្រាយថាអូដល់គុណគុណប្រទេសមានរឿងដែរក្មេងខ្លាចលោកស្ងអីត្រាប់តែនឹងដាក់ឡានក្មេងជីឡានជាមួយមានរឿងស្អីកូកាកូឡាតែក្មេងវាចូលចិត្តផឹកយើងលើកថ្ងៃវារបស់តែវាឃើញទៅតែមានថាវាចង់ទៅវាងូកបាក់ដាក់នឹមដាក់ឡានទៅទីង French fry oil មកប៉ះនេះអាឡាចបាក់ទៅហូបទៅបាត់យំបាត់យំមកវត្តវិញមកទីអញ្ចឹងយើងអាចយករឿងអញ្ចឹងយកមកខៃសេចក្តីឲ្យត្រូវប៉ុន្តែបើមើលមែនទែននៅពេលដែលកូនក្មេងម្នាក់វាមិនទាន់ដឹងក្តីសោះគ្រប់ដឹងពីរបស់ដែលគូកើតឡើងចំពោះគ្នារបស់ដែលមកគូកើតតែងតែយំជួនកាលក្មេងនឹងយំអត់ចង់ជិះជាមួយតាណាអត់ចង់ជិះឡានជាមួយតាចង់លេងរឿងផ្សេងឧទាហរណ៍ថាក្មេងចង់ប្រឡែងគ្នាជាមួយគ្នាទៀតតែតាបង្ខំចិត្តជិះឡានអត់ទៅទេគាត់ទៅប៉ុន្តែនៅមិនបានដោយសារចាប់ពូគាត់អត់មានលក្ខភាពឬដោយសារកម្លាំងក្មេងមានតែយំហើយនឹងយំឲ្យលឺសំឡេងខ្លាចគេសម្លុតទេដូច្នេះនៅស្ងៀមទៀតប៉ុន្តែបើតាមមើលវិញក្មេងនឹងអត់ចង់ដើរតាមតាព្រោះស្អុយអាក្លិនស្មូក្រូបដែលធ្វើបាក់ពីឯងមកប្រទេសហ្នឹងបើសិនជាហ៊ានតែងនិពន្ធថាក្មេងនឹងជាអច្ឆរិយៈបើអាត្មាវិញ
บอร์สบายนั่งเมียนนายอับยุ่มเองบอร์สบายนั่งกาเมียนนายเมียนลุยเมียนลานที่ล้ออับยุ่มเองบอร์สันเฮียนทากไม่นึกอ่ะชายเยอะวิ่งแต่มาถ้าบอร์สันได้นะเมนเองบอร์สันเมนิถอดเมนបើសិនជាឥឡូវនេះខ្ញុំកណ្ណាចង់ចាក់ចម្រៀងនឹងបន្តិចទេដែលនិពន្ធដោយអ្នកដែលធ្លាប់តែតែនិពន្ធឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរហូតបានងារជាឯកឧត្តមនោះបាទសូមអញ្ជើញស្ដាប់បន្តិចបទភ្លេងបាទចិត្តរឿងអីចៅស្រីទឹកភ្នែកញើយព្រមមិនយំញែកយំញែករំលែកញើប្រាប់តាចិត្តភ្នែកចៅស្រង់បង់ដោយបញ្ហាចៅស្រីទីតាអន់ចិត្តណាណាតែស្ដាប់ទៅដូចប្រគុណម្ចាស់បានលើកឡើងដែរតែយូមិនគឺថាមិនដែលថាអត់បញ្ហាទេហើយប្រកាសជានឹងមានរឿងអន់ចិត្តដែរបើតាមការវិភាគរបស់ប្រគុណម្ចាស់នឹងជួនកាលអន់ចិត្តដោយចង់កំពុងចង់លេងមួយក្មេងគ្នាវាឯងតែទីបំផុតមកតាមកចាប់បីអីឡើងបកខំអីជីះឡានអីជាដើមចឹងទៅដូច្នេះវាជារឿងធម្មតាទេចំពោះប្រគុណម្ចាស់ក្មេងខ្លះមិនមែនមានឡានជីះហើយអរណាពេលឃើញប្រទេសគូក៏ចង់យំជាប្រទេសគូដែរតែវាមិនមែនអញ្ចឹងបានថាយើងវាជាចរិតធម្មជាតិរបស់គុនខ្មែរយើងឃើញបង្ហាញសញ្ញានីមួយទីមួយអាត្មាទទួលស្គាល់ថាខ្មែរបង្ហាញអតិយបត្តិមួយគឺមានបំណងមួយគ្រាន់តែថាវាអត់អាចអត្ថាធិប្បាយរឿងនឹងបានអានេះទទួលស្គាល់វាអត់មែនមានសញ្ញាសើចសញ្ញាសុបាយឬក៏រត់ប្រកាសជាវាមានសញ្ញាថាបើរត់លឿនខ្លាំងធម្មពលសុខភាពល្អយំយេសម្ដែងពីការមិនពេញចិត្តរឿងអីមួយឬក៏ចង់បានអីមួយក្មេងខុសពីមនុស្សចាស់ភាកច្រើនអារម្មណ៍ដែលយំយេច្រើនតែមិនបានអវិជ្ជដោយបំណងគេគិតហ្នឹងជាធម្មជាតិរបស់ក្មេងពេលខ្លះអក៏យំដែរហ្នឹងជាចរិតកូនក្មេងប៉ុន្តែលឿងនេះស្លេះរឿងក្មេងយំងាកមករឿងសង្គមវិញបើសិនជាក្មេងយំអ្នកនិពន្ធក្នុងរយៈពេលត្រឹមតែ3ថ្ងៃធ្វើរឿងបានព្រមព្រៀងប៉ុណ្ណឹងណាបើសិនជាហ៊ុនសែនប្រកាសឲ្យការពារព្រីដូចជាឆ្នាំ2012ថាសូមឲ្យពួកអ្នកមានអំណាចទាំងអស់ឈប់នៅពីក្រោយការការពារព្រីហើយបើនៅតែបន្តការពារព្រីបន្តគិតនឹងដកចេញគុំថាអ្នកឯងមានផ្កាយត្រឹមលុកខែក៏គឺដកដែរបើគឺដកបានគឺកាត់កគឺចូលបើសិនជាធ្វើបាត់ភ្លេងឲ្យលឿនដើម្បីឲ្យព្រីការពារបានពងពងឲ្យព្រីក្មេងអសល់ទូទានប្រទីកុំឲ្យយើងជួបទឹកចំនួនកុំឲ្យយើងក្តៅបាននឹងព្រះអាទិត្យដោយសារអស់ព្រីយើងដាក់សម្ដេចខ្លាំងអស់ចាប្រាថ្នាការពារព្រីបើការពារមិនគង់ស្ដេចគង់កាត់កតែធ្វើបាត់ភ្លេងចឹងទៅដាក់ចឹងអូច្បាស់អានឹងក៏ប្រសើរហ៊ុនសែនដែរប៉ិនមិនគុំឆ្នៃប្រឌិតខ្លះមិនក៏មិនគិតគូអារឿងធ្វើព្រីឈើនឹងវាជាអាយុជីវិតរបស់ជាតិវាជាសេចក្តីសុខរបស់ប្រជាពលរដ្ឋមួយនគរមិនក៏យើងនឹងគ្នាធ្វើនេះការលើកបញ្ជាក់ម្ដងហើយម្ដងទៀតថ្មចង់ទាញចំណាប់អារម្មណ៍ជនរួមជាតិខ្មែរបញ្ញវន្តរួមទាំងតាវីនិពន្ធទូទៅសូមអោយញាតិញោមទាំងអស់គ្នាប្រើវិចារណញ្ញាណហ៊ានធ្វើរឿងឬក៏ហ៊ានពលិកម្មរឿងដែលមានប្រយោជន៍ដល់មនុស្សទូទៅសូមគុំធ្វើការងារលះបង់ត្រឹមតែរង្វង់ក្រពះរបស់ខ្លួនមានទស្សនៈវិទូលោកខាងលេះនៅក្រិកគេនិយាយថាបើយើងគិតត្រឹមក្រពះវិលវល់វិលវល់បានរឿងក្រពះបើយើងគិតត្រឹមរឿងក្រពះវិលវល់ទៅវិញទៅមកត្រឹមមកក្រពះព្រោះអាចបានរឿងអីធំប៉ុណ្ណឹងលើពីហ្នឹងឯងដូចឧទាហរណ៍ជាស្ដែងណាថាប្រសងគេអត់បាក់អុយខ្វល់អីទេគេប្រគិនចង្ហាន់ឆាន់មានបាតមួយបូ20ឆ្នាំត្រឹមបាត1ហ្នឹងបូ30ឆ្នាំបាត1ហ្នឹងវាអត់មានអីលើពីបាត1ហ្នឹងទេព្រោះគេដាក់បាត1ចាំតែអស់លៀងប្រកបបាត់ចាំអស់ហើយលៀងប្រកបបាត់ប៉ុន្តែបើយើងគិតលើពីបាត1យើងអាចធ្វើអីបានច្រើនណាយើងអាចតទល់ជាមួយរឿងអយុធធម៌ណាទោះជាយើង
ជួបបញ្ហាក៏យើងនៅតែរួមមធ្យោបាយដើរចេញពីបញ្ហាបានតើមកឃើញថាការលះបង់ជួយសង្គមម្ដងមិនស្រួលទេផ្លូវនៃការជួយសង្គមផ្លូវនៃការពុះពៀបញ្ហាសង្គមគឺបន្តទៀតជួយប្រកបចាស់ផ្លូវនៃការពុះពៀមានគេខលចូលដៃផ្លូវនៃការជួយសង្គមឧបសគ្គខ្លាំងយើងដើរកាត់ភក់បលៈទំនើបជើងផងអស់កម្លាំងផងជីនណៃនឹងលុយភក់ផងក៏មានបលៈហើយដំណើរនេះការជួយសង្គមដូចដើរលឹងភ្នំយ៉ាងបលាមុតផងមានសត្វខំផងលឹងភ្នំមើលទៅគួរឲ្យឈឺលឹងផងប៉ុន្តែបើយើងប្តេជ្ញាប្រកាសជាសង្គមយើងคล้ายទៅជាភក់សង្គមយើងคล้ายទៅជាផេះផងយើងមិនអាចនៅប្រដ័យឃើញជាងទេសូមអរញាតិញោមបញ្ញវន្តជនរួមជាតិទាំងអស់ដូចចិត្តពីការរត់បំរើបុគ្គលមកបំរើសង្គមអ្វីដែលពួកញាតិញោមបានខំប្រឹងធ្វើបទចម្រៀងឲ្យហ៊ុនសែនសប្បាយចិត្តនេះណាគឺជាការបំរើបុគ្គលយើងឃើញមនុស្សម្នាក់មានអំណាចយើងនាំគ្នាទៅចោមរួមបំរើអត់ដឹងថាខុសឬក៏ត្រូវហើយសូម្បីតែទឹកភ្នែកក្មេងម្នាក់យំចង់រត់លេងសោះក៏យើងចាត់ទុកថាជារឿងអពុទ្ធហេតុជារឿងអច្ឆរិយៈទាំងអស់នឹងខុសឆ្គងណាបើយើងចេះមើលឃើញថាប្រគុណម្ចាស់ដែលហៅថាខ្ញុំកណាដល់ម៉ោងលាលោកអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់ការផ្សាយលើរលកធាតុអាកាសខ្លីខ្ញុំកណាសូមកាត់ប្រគុណម្ចាស់ប៉ុណ្ណឹងយើងនឹងទៅចែកបន្តតទៅទៀតម្ដងពីនេះខ្ញុំបាទក៏សូមអរគុណលោកអ្នកតាមដានស្ដាប់ការផ្សាយរបស់យើងនឹងរលកធាតុអាកាសខ្លីប្រគុណម្ចាស់កុំអាលនិមន្តទៅណាប្រគុណម្ចាស់អត់ចឹងទៅទេតែមកប្រាប់ញាតិញោមថាណាហើយខ្ញុំបាទសូមជម្រាបលាលោកនាងកញ្ញាដែលតាមដានស្ដាប់ការផ្សាយរបស់យើងនៅលើរលកធាតុអាកាសខ្លីហើយកិច្ចពិភាក្សារបស់យើងក៏នឹងបន្តទៅទៀតដោយមានវាគ្មិនមើលរូបទៀតចូលមក